បាទសួស្តីឥឡូវយើងមកមើលការប្រកួតអាស៊ានហ្គេមដែលខ្មែរយើងលេងជាមួយម៉ាឡេស៊ីអានេះជាថ្ងៃទី4ហើយដែលយើងបានលេងព្រោះថ្ងៃទី1ទី2ខ្ញុំអត់បានមើលទេរវល់ហើយឥឡូវយើងមកមើលការប្រកួតជាមួយខ្មែរជាមួយនឹងម៉ាឡេស៊ីហើយ roster របស់យើងដូចជាមានវ៉ាឌូមានអឺរ៉ាមានអីនៅខាង Vigor Epic ហើយនិង CU ឥឡូវយើងមកមើលការប្រកួតព្រោះថ្ងៃទី1ទី2ខ្ញុំអត់បានមើលទេឥឡូវចូលដល់ថ្ងៃទី4ហើយហើយឃើញថ្ងៃមុនមុនគឺយើងឈ្នះច្រើនអញ្ចឹងយើង secure secure តែអឺឡើងទៅលេង top 4អីហើយអញ្ចឹងឥឡូវយើងមកមើលការប្រកួតអឺខ្មែរជាមួយម៉ាឡេស៊ីម្ដងអានេះជាថ្ងៃទី4OK អញ្ចឹងយើងមកមើល OK ទៅបើខំទៅបើខំទៅបើខំទៅបើបើលួចបើក៏លួចបើខណៈពេលដែល flow វាយឥឡូវនេះគឺគេវាយពីបៃតងមកដោយសារតែ ហើយនៅក្នុងនោះក៏ដាក់អឺអត់ដាក់ឈ្មោះគាត់នៅក្នុងហ្គេមហ្នឹងគឺដាក់ឈ្មោះខ្មែរឈ្មោះវិជីជាតិរបស់គាត់ណាអញ្ចឹងខ្ញុំក៏អត់ដឹងឈ្មោះគាត់នៅក្នុងនេះដែរអញ្ចឹងអត់ដឹងថាមួយណាជាបាឌូទេបាឌូនៅ Hyper នេះ ទី2មកវានៅចិត្ត lane របស់ Golan និង Expert lane អីយើងមើល map របស់ Chen អូ Detective មិនបាឌូទេ His hand ដែលស្គាល់គាត់ជាសវណ្ណណា បាទ បាទតែអត់បញ្ហា នៅខាងនេះម៉ាឡេស៊ី នៅតែ secure ជាមួយនឹងសត្វព្រៃ មានឡាពូ អឺបើរូបភាពនៃការដើរហ្វា មានកត ខាងម៉ាឡេខ្ញុំគិតថាគេអាចនឹងចង់ ឈ្មោះគាត់អឺនេះឈ្មោះជីជាតិទេគាត់ ក្នុង objective ទី1 បាទ បាទ គេឥឡូវយើងមកមើលហ្គេមទី1 បាទអើឡើងបាញ់បាញ់ក៏បានស្រាប់ទីអត់បានមើលបាទតែសត្វទឹកទៅមើលសត្វអាចយកបានអត់ ឥឡូវទៅគួយដល់មិន Expert Relay និង Golan មានទូនាទីត្រូវយាមអាបៃតងនឹងឲ្យមក យ៉ា ជាពិសេសឥឡូវ Expert Relay យើងយើងនៅសល់បៃតងមួយត្រូវជួយយាម បាទ តែមិនទិញទេគេចូលមកស៊ីបានលុយច្រើនយកមែនទេ បាទ បាទអាយ៉ាខាងក្រមានការប៉ះគ្នាដើម្បីមកប៉ុន្តែដោយសារតែគេមិនណែគេ spam តែ damage ព្យាមប៉ាត់ lane របស់មេកុំយមក spam បានក៏បានដល់ទៅខាងលើផាវិញព្យាមប៉ាត់ lane ដើម្បីគ្នាទៅលើអៀនតន បាទបណ្ដៃនេះបាទបណ្ដៃវគ្គនេះឈូរីស្រួលក្នុងការបើក map បន្តិចឯងពី his hand បាទដោយសារតែមានតាសៀច្រើន បាទតែកំភៃជាមួយនឹង Marcel នៅក្នុងមេតាថ្មីមានការឡើងឈាមក្នុង1វិនាទីពី12ឡើងដល់22ឈាម បាទ បាទនឹងឈរតែមួយផ្លែឈាមពេញចង់ស្មើហៀលដែរឈរស្មៅណា បាទសម្រាប់ចាំងកទាំងពីរល្បែ4ដូចគ្នាបាទជាមួយនឹងខាងម៉ាឡេហើយនិងកម្ពុជា អឺហ៊ីសាក៏យករោមបាកាយព្រោះ បាទ ចាំគាត់ដើរផងរហូតដើម្បីយក passive បរោមបាកាយណា បាទ ណាមួយអា passive ថ្មីបរោមក៏អត់អីអត់មាន passive ថ្មីស្មានតែដៃហិតបើដៃហិតបើវាមានអា passive នៅក្នុងការតម្លើង damage និង movement speed បាទ បាទថថក៏បានមកដល់លេខនេះយ៉ាងណាពេលតែមានការតេស្តគ្នាដើម្បីមកលេខខ្លួនឯងมันអាចបណ្ដាញជាមួយនឹងទីអាដាមបានយ៉ាងងាយទេជាមួយនឹងកីឡាករលេង rover របស់អង្គរវរី បាទ បាទការហក់បុកវាយចាប់ជាមួយនឹងមនុស្សចៃភ្លិកគុំស្គីជាមួយមកក្រៅនេះវាយមិនហ៊ីសាមអស់ពាក់កណ្ដាលរ៉ាក្បាលដល់មកក្រៅហើយធ្វើរឿងមកល្បែ4ហើយតែបែនគេផងបែនគេសមឈុតណាបែនសមឈុតយើងមើលវត្តមាន មករាហ្នឹងអាស៊ីរ៉ារបស់យើងហ្នឹង តែខាងលើមានការវាយមួយស្មើនេះគ្នាថតគ្មានការវាយមួយស្មើខាងលើមានការវាយមិនស្គីលេខមិនល្បែ4ទៅល្បែ3អូយចាញ់គេមកល្បែបាក់វាយទីតែក៏មានការបុកអាទីខំអត់មិនស្មើលេខខ្លួនបុកចូលមកក្នុង first blood ចូលកាន់អាម៉ាអែនទេណែថតលោកដៃត្រីពីដបានចូលបានមិនតតអមមិនមានការស្មោះពីណានេះខ្លួនកាមួយដាច់ជាមួយនឹងទីដល់ប៉ុន្តែពីរដល់ជាមួយអត់ បាទបាទនេះយើងរៀងលំមិនទីសម្រាប់ដាក់ Golden Hour ប៉ុន្តែយើងបានជាមួយនឹងថតទី1គឺចំណេញមកវិញដូចគ្នាមិនសូវជា goal លេងប្រហែលទេប៉ុន្តែបើយើងមើលជាមួយនឹង goal លែដើម្បីក៏ចុច off spell មួយនេះគ្នាពីកែវខវិតបាទភាគច្រើនបើយើងមើលទៅជាមួយនឹងតាមមកគេអាចមានប្រៀបជាងយើងបានទីដោយសារតែឈូវគ្គកន្លងខ្លះពេកបាទ ចុះតែគោមិនចាប់អារម្មណ៍ទេអឺខារីចាញ់ល្បែខ្លោចមួយឥឡូវបងល្បែខ្លោចមួយវិញបាទ អឺនៅសល់តែមួយបងដោយសារតែកែវខវិតគាត់ទុកជាមួយនឹងពីរនេះតែមួយចឹងទៅវាសល់ល្បែច្រើនជាងគ្នា បាទ បាទគេប៉ាឃ្លីដើម្បីវាយយើងឲ្យឡូឈាមប៉ុន្តែដោយសារតែបាញ់នេះយើងឡើងជាមួយនឹងថោទៀត បាទ បាទ replay មើលជាមួយនឹង replay បាទមិនតែអឺមិនគុំរបស់យើងគាត់លោឈាមខ្លាំងពេកបាទធ្វើឲ្យការឡើងឈាមមកវិញអត់ទាន់បាទអត់ ឃើញគេអស់ឈាមដេញវាយគេ ពីខែបានគៀល បាទ បាទទីអាដាមគាត់អស់ flicker បាទបាទ ទីអាដាមអឺ D7 ទីអាដាម ត្រីបងវាយដើម្បីបង្ខំឲ្យបើកអាទីបើកអាទីតាំងទីវាយពីដល់បានវាយមកវាយមកវាយមកខ្ញុំតាំងទីវាយវាយទៀតមកអូលេងវាយអ បាទចាយមកទីដូចគ្នាបាទសម្រាប់អឺទីអាដាមយើងមាន golden hour វិញឯងបង បាទអឺយើងមានល្បិចតាស្ក្លូមួយតែគួរនៅពេលដែលគេពងវាយជាមួយនឹងមករាយើងអាចនឹងឃុំអាទីម៉ាសែលឬមករាមកដើម្បីមករាបាញ់ឡាស៊ីហ្វ្រីដូចអឺកនចុចកអញ្ចឹង បាទ បាទលយបាញ់អាទីចុចកណា យ៉ាបាទឥឡូវបាទ តែ តែ បង 200 វាយ flick ក៏ flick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  អត់ flick មកជើងប៉ៅវិញនេះខ្លួនតែមានការជាប់រីចូលទៅវាយមកដៃដាច់ជាមួយនឹងច័ន្ទបានបាត់ហើយណាពេល 3 kill អ៊ីលតុនអស់ flick ដូចគ្នាដូរជាមួយនឹង flick របស់តោ បាទបាទបញ្ហានេះបាទជាមួយនឹងករសិនសៃក៏បានចូលទៅលើកែវផលវិញដូចគ្នាសម្រាប់ goal lane របស់យើងកំពុងតែមានខាងថាការហ្វាមដើម្បីយកជាមួយនឹង team ឲ្យបានច្រើនបាទបាទហើយជាមួយនឹង Elton របស់គេអស់ flicker ទេបង បាទ គេចាញ់ស្វែអស់មួយហើយបាទបន្តទី2មានការស្នមកយក បាទព្រោះវាយទៅលើផាវីនផាវីនក៏ខ្វល់ដែរក៏សពជឿវាយក៏ជាក្រសួងនេះគ្នា បាទ បើយ៉ាងណាយើងមើលទៅក្នុងតារាងនៃ LT និងសៀសំខាន់សំខាន់របស់ខាងប្រទេសម៉ាឡេស៊ីនេះជាមិនពេញនោះទេឆន្ទរីដល់ចាំងឥឡូវទៅចាំងឥឡូវបែប7ស្មើដល់ដល់ពេលមានការចូលប្រចាំទាត់ទាត់ទាត់ទៅលើដាបានដាបានលុកដៃរីអត់ដើបានបាំងជាមួយនឹងថថបណ្ដាក៏មានការដេញជាមួយនឹងសមាជិកម៉ាឡេស៊ីចេញនេះគ្នា បាទមិនគុំគាត់ពិបាកចាប់ទៅលើរ៉ាស៊ីតិចដោយសារតែមានជាមួយនឹង Dodge Skill បាទ បាទតែតែកាត់តាមជាប់ប៉ុន្តែថតទី2នេះ បងវាយយកខៀនឹងមកអាម៉ា ដាច់ ចូលទៅកាត់ចានដាបានអែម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  វាអត់ដាច់ទេមិញ លេងលឿនលេងលឿន បាទសម្រាប់ IT វិញយើងមើលជាមួយនឹងញ៉ែមច័ន្ទវណ្ណរបស់យើងចង់ចេញ AC មកគ្រាប់ក៏ដូចជាក្រសន្សៃបានចូលទៅលើកែវ Pavin សម្រាប់ Channel ក៏បានចូលទៅលើទី10ផងដែរ អាយ៉ាអត់មានតួហ្នឹងក្បែរក្បែរទៅលើដៃ3 2 1វ៉ាអើយចាំងធ្វើគេណាអាយ៉ាឲ្យ emoji សើចបណ្ដោយអឺអឺអឺថតផអមស៊ីអឺអឺអឺអាយ៉ាយ៉ាយ៉ាអត់បញ្ហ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 ាវាយវិញតែគ្នាទៅវិញមករៀងរោមើទាំងពីរ បាទចំណេញណាចំណេញសម្រាប់ទី10ណាឥឡូវកំពុងតែឡើង stack ខណ្ឌបាយហើយ មកទៀតអីអេ please farm in your area ហីចង់ត្រីដោយចង់ត្រីដោយមែនទេពួក ត្រីបាន អូខេបានបាទ បាទ មិនថាគេគេបងយើងមក level ស្រាប់ហីមិនអត់ដឹងបង អឺសម្រាប់ Frederick គេស្រួលក្នុងការ retreat ជាង តែបានហើយបាំងអាទីបានបាំងអាទីបានបើកអាទីបានអត់បានបាំងអាទីទេអូយចិត្តអស់ជាបានតែមានការខំដកផាស៊ីវជួយគ្នាកាងឲ្យដល់បានព្យាមរត់នេះគ្នាមានការចាក់ពីរាស៊ីបណ្ដាចុងក្រោយជន់កកាប់ពីដើមតាមជាមួយនឹងដាបានតតបាន បាទចំណេញបានធាវត្រេកខាងក្រៅអត់ បាទការនងអាប់ទៅលើផាវីនេះគ្នាតែចិត្ត purify វាយវិញតដៃនៅក្នុងប៉មនេះគ្នាបាទយ៉ាងណាគេអត់ទាត់ប៉មលើគេសូនវាយនេះគ្នាតែផាវីក៏ហ្វាបានគួរសមអត់ដែរ បាទយើងក៏ទាន់ភ័យព្រោះដោយសារតែដើមម៉ោងយើងពិបាកលេងបន្តិចដោយសារតែ hero របស់យើងដៃខ្លីខ្លាំងពេកបើយើងមើលទៅជាមួយនឹង goal lane របស់គេគេមាន Dexter បោះជាមួយនឹងការរះ RD អីទៅទៅប៉ុន្តែយើងជាមួយនឹង Carry មានតែ Rafael មួយតែម្ដង single target បើសិនជាតឡើងចូលមកវាយ Carry យើងសាប់យកតែម្ដងបាទបាទតែជាមួយនឹងថថទី3នឹងមានការស្គាល់នៅក្នុងរយៈពេល10វិនាទីបន្ថែមទៀតប៉ុណ្ណេះបាទសម្រាប់ទីអាដាមក៏អត់ទាន់មាន Golden Hour ទេក៏ដូចជាសវណ្ណច័ន្ទមករារបស់យើងក៏អត់ទាន់មាន Ultimate អូឥឡូវមាន cooldown មកវិញហើយបាទ បាទឥឡូវអីដែលតែផ្ទាល់យើងតកួននៅពេលដែលយើងចូលវាយអត់អើយ៉ាយ៉ាយ៉ាដល់មកដល់មកដល់មកពេលកណ្ដាល ឈាមច្រើនមែន ហើយមែនមានការចង់ទាត់ទាត់ជាជើងដល់ដូចគ្នាយ៉ាងណាបាទថថនេះយើងចាញ់គេ2 level តកួនចាញ់2 level ចាញ់ទីមេករីត្រីដល់ទៅ300បាទយ៉ាងណាក៏មានការបងវាយយកមនុស្សមុននេះគ្នាវាយមនុស្សក៏ទៅរីត្រីក៏បានធ្វើការដល់ថយក៏យ៉ាងណារីត្រីអត់ជាបានទេអត់ជាជាប់ផងខាងក្នុងមានការដេញកាប់ទៅលើវត្តមានរបស់មេក្រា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 ដល់ skill បានពជាពេលវេលានៅតែមានមួយ kill ដល់ជាមួយនឹង kill តែខាងក្នុងជាមួយនឹងការដោមួយនេះផ្នែកជាមួយនឹងដាវ៉ាន់ជួយដល់បានបងអើយអើយគេវាយដល់បាន free រំចូលទៀបបាត់ហើយដាវ៉ាន់គេខៀវ free ចាយ flick យកត្រឹមដៃពីដើម ទៅហើយខ្ញុំស អត់ដៃនេះគេដៃចាំក្រោយ បាទទីអាដាមចំណាយមក flicker មកបាញ់យកខៀទៅលើអាម៉ាដូចគ្នាល្អខ្លាំងមែនទែនជាមួយនឹងការចាញ់ឯ flicker យកបានមួយខៀទៅលើ mid lane របស់ ខាងគេ7ហើយខាងយើង3 7ទៅនឹង3 3ខៀ ទៅលើមេគុករបស់យើងតែមកពុះចុងក្រោយហ្នឹងធ្វើឲ្យមេគុកគាត់ដាក់ឆ្កេះយកមកចាត់ទៅគាត់អត់មានជាមួយនឹង ultimate ក្នុងការវាយ team fight អឺដើម្បី cover ជាមួយនឹងញ៉ាំចន្ទប័ណ្ណរបស់យើងបានទេបាទធ្វើឲ្យជាមួយនឹងបាសៀរបស់យើងដាច់3ដងបាត់ទៅហើយបាទមិនជាបញ្ហាទេ goal lead ត្រឹមតែ1 k 700តែប៉ុណ្ណោះបាទសម្រាប់ក្រុមកម្ពុជារបស់យើងនៅតែមានឱកាសក្នុងការយកជាមួយនឹង lord មួយនេះ free ថលអឺពីរថល បាទអូយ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  ឈឺមែនឈឺមែនឈឺមែនអូ កៅ power អែមសាម អូយបាទ មួយស្មើ 1v1 ទៅលើវត្តមានរបស់បេនេតារបស់ម៉ាឡេស៊ី ទៅទៅមួយទៀត បាទចាប់ចូលជាមួយនឹង Nation ពីរគៀបរៀប ហ្វេករីងអត់តាមទេ បាទអរខ្លាំងមែនទែនបាច់មិនមែនជាមួយនឹងកែវ Pawin អាចផ្ដាច់ទៅលើរ៉ាស៊ីមបានបាទជាលទ្ធផលនៃយើងមើលឃើញប្រហែលសល់ឈាមតាមបន្តិចតាមម្ដងសម្លេងស្គរចេញពីហោរបស់យើងគឺកាត់តែលឺបន្ថែមទៀតទៅពេលឃើញក្រុមកម្ពុជាវាយបាន បាទ បាទឥឡូវយើងមើលជាមួយ ឥឡូវ នឹងពីកែ អីដែលជារបាំងយើងតគួរគឺមេកណាត្រូវតែឌូឌីមេកឲ្យបានប៉ុន្តែគាត់ពិបាកឌូតិចដោយសារតែការលុករបស់រ៉ាស៊ីមតែលេខបេណេតាគឺល្អ បាទ បើសិនជាក្នុង team fight ចុងក្រោយនេះបើសិនជាយើងអាចចាប់ជាមួយនឹងរ៉ាស៊ីបានគ្រប់យ៉ាងគឺនឹងប្រសើរឡើង។ បាទ។ បាទ។ ឥឡូវយើងមានតែគាត់ថែមហើយបាទហេថែមឲ្យគាត់ recall សិនទៅព្រោះដោយសារតែ block ពេលនេះគាត់ពិបាកក្នុងការបើក map គាត់តិចហើយ។ បាទ។ ហើយ team របស់យើងចាច់ចេញជាមួយនឹងក៏ជាមួយនឹង Demon Hunter ហើយបាទពីខាងកែវផាវីន បាទ។ បាទ Oracle បាទ Thunder ក៏បានចូលទៅលើទី10ដូចគ្នា។ អឺហ្នឹងចាប់ stand ជាប់តែក៏មានការថយមកវិញទាន់ពេលវេលាយ៉ាងណា LT នឹងពេញទាន់ខណៈពេលដែលមានការ recall ពីអាម៉ាទៅទៀតដូចគ្នា។ បាទសម្រាប់ចាក់ករបស់យើងចាញ់ level ទី2 level បាទ។ តាមអីនេះ អេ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 អឺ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 ខំមកអឺអីយ៉ាអូតែស្គីទី2វិញអត់ទាន់ចង់ភ័យដែរហ្នឹងណាបាទជាមួយនឹងអ៊ីលតុនតោះមើលរ៉ាស៊ីមកសុពូកុំឲ្យរ៉ាស៊ីចូលដល់ជាមួយនឹងមេក្រាខណៈពេលដែលពិសេសរបស់មេក្រាអូយមើលមីតមើលមីតអាចាំដល់ទេពីរ៉ាស៊ីឡយករមែនដែរជាមួយនឹងមេក្រាមានជាមួយនឹង Wishing Lantern បាត់ហើយ។ បាទឡតនៅតែអស់ចុះអស់ឡើងទេបាទជាមួយនឹងក្រុមមៀនម៉ាមិន វាយមកមកនេះអស់ពាក់កណ្ដាលទៅលើវត្តមានរបស់ His Ham តែមើលមេក្រាមេក្រាចាយភ្លេចបាត់ទៅហើយ។ អូយ អូយអស់ភ្លេចដល់មិនយើង អត់អីទេព្រោះដោយសារបើបាញ់បើសិនជាយើងមិនចាយភ្លេចទេគេអាចចាយ លេខវិញមកលេខវិញមកលេខវិញមកអូអត់ដល់ទេបាទមួយមួយបណែតគេឲ្យលើ បាទ។ គេនឹង pressure យើងជាមួយនឹង minion ទៅគួរ បាទអាចនឹងដាច់ធាធូបើសិនជាយើងអត់ទៅព្រោះដោយសារយើង hero យើងក៏បាន rotate ដែរដូចជាឡាពូអីបើយើង rotate មួយ Bennett អត់ទាន់ Bennett ទេ។ បាទ។ លឿនខ្លាំងពេក។ បាទចង់ចាប់ជាចាប់ឲ្យឆ្លៅមួយដូចគ្នាទៅលើទី10ទី10មកឈាមទី10ហើយត្រូវការ record ទៅទៀតសិន យ៉ា មួយមួយ តិចបាទ ទី10ទៅទៅទៅកបដៃមើលដល់ដល់ដល់ឌីជេអូយបេះដូង5រួមគ្នាទៅមួយឡម្នាក់ជាមួយនឹងការចាប់ដាច់អ្នកដែលលឹកទៅលើរ៉ាបាត់ហើយលេខមានតែចូលមួយតឡើងលើមកគ្មាន អាហ្វាល់មួយដាច់ម៉ាំង តែឈរជាមួយនឹងផ្លូវស្ទឹងដល់អាប់ត្រតាមយើងមើលខំជួយមកតែគ្មានការដល់ជាមួយនឹងរ៉ានេះ ខំមកអស់ហាទីហី នេះកំណៅប៉ុកស្តានអូយមួយដល់ជាមួយនឹងពីរ បាទគេចាយ flicker ទាត់ជាមួយនឹងច័ន្ទមករារបស់យើងប៉ុន្តែមិនសូវបញ្ហាទេព្រោះដោយសារតែបាញ់បាញ់យើងមើលឃើញជាមួយនឹងminion បាទក៏តែ pressure ទៅខាងម៉ាឡេផងដែរ។ វ៉ាវ បាឡត បាទតាំងអារម្មណ៍ល្អតាំងអារម្មណ៍ល្អវគ្គនេះនៅក្នុងដៃរបស់យើងនេះគ្នាពីផាវិញធ្វើការកុំដេញជាមួយនឹងហេសាចេញមកដល់រេត្រីផា Yes. ជាមួយនឹងទី1ពីដល់បាននេះគ្នាធ្វើការដល់ថយដល់កុំដល់មានការដល់មានការបបាយដល់នេះមានការចាក់ជាមួយបាយដល់កម្មរត់គ្មានទី3អត់ឈឺអត់ឈឺអត់ឈឺពូដាច់តាមយ៉ាងម៉េចដករោបជាមួយនឹងចាឡតមួយស្មើ បាទយើងមកមើលជាមួយនឹងហ៊ីសែមបាញ់បាញ់ចូលទៅគ្រាន់តែមកបារ៉ាហ្វារបស់កែផមីរបស់យើងពីនឹងដាច់យកតែម្ដង បាទ ប៉ុន្តែបាត់បង់ជាមួយនឹងចាំងក៏បាត់បង់ជាមួយនឹង Romer យើងមួយយកបានជាមួយនឹង Lot តែយើងបាត់បង់ជាមួយនឹង T1 ត្រេនៅខាងផ្លូវ mid lane មិនជាបញ្ហាទេយើងក៏យកបានធាតុរបស់គេនៅខាងលើដូចគ្នាមកដែរ។ បាទ បាទ សំខាន់ជាមួយនឹងការបលែងគ្នានៅ mid lane ដែលខ្ញុំប្រាប់អត់ បាទ គឺយើងធ្វើមិនចាប់អាស៊ីមកជាប់ដល់ចិត្តគាត់ទៅដើរមកឆែកស្មៅមកស្តាន់បាញ់ឡាស៊ីឲ្យយក យ៉ាបាទលឿនលឿនរីត្រី បាទចាន់មានកណាធ្វើបើតែមិនទាន់មានខៀលប៉ុន្តែការលេងរបស់គាត់គឺជាការលេងដែលល្អមែនទែននៅក្នុងវគ្គនេះ។ បាទ។ បាទ។ ឥឡូវ Lot គេ clear បានហើយប៉ុន្តែយើងអត់ទាន់យកអីចំណេញបានច្រើនទេអាយ៉ា Dexter ទៅវិញទាន់ពីនឹងហានិភ័យទៅលើ Elton។ បាទ។ អូគេចំណេញ Bennett ដោយសារតែ Bennett ងាយស្រួលថែបាទអញ្ចឹងជាមួយនឹងការពង្រីករបស់យើងចេញ Queen of Snatcher ក៏ដូចជាមានជាមួយនឹង Flash of Oasis សម្រាប់ Dio 10ភាសានេះយើងមាន passive លេងទេបង? បាទ។ បាទ passive ជាមួយនឹង M item support នេះគឺល្អងាយស្រួលឲ្យចាក់មករាគាត់មានជាមួយនឹងទម្រង់នៃការឈោបាញ់ ultimate របស់គាត់។ បាទ។ បាទទីថែបាទពិបាកក្នុងការចូលទីអីសម្រាប់ item គាត់វិញគេអត់ទាន់ចាញ់អីទេគេចង់ចាញ់ជាមួយនឹង Malefic កាន់ដើម្បីវាយ Hero Frontline ដូចជាចាក់ដល់វិញ។ អូមកឈប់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 អូរស់តិចបាទ បាទ។ អូមួយមួយ យើង sexual មួយមួយអត់ទេអឺហ្នឹងហើយ sexual ព្រោះដោយសារតែចេះ Lord Objective ទី2នេះគឺរៀងយូរដែរបង។ ឥឡូវមើល Lord 82អឺអាយ៉ាអាយ៉ាចាប់បតាំងអឺ Lord 82 Spam 90ដល់គ្នា8វិនាទីអត់ បាទ បញ្ហា។ បាទអាចតន់បាទចាំងកលើក៏ចាំងករបស់យើងគឺ level 13បាទសម្រាប់គេ15 អឺ កាលពីលិននៅតែចាក់ដល់បានរបស់យើងនៅតែរីបានដូចគេ អឺ ដែរ តកូខ្ញុំបញ្យល់ណាដោយសារ EXP និង Romer គេសិតតែជា Road Lock គេលេខ Double Locker បាទ។ ចឹងអីដែលគេអាចធ្វើបានឥឡូវនេះគឺគេព្យាយាមធ្វើមិនយកពី hero ហ្នឹងទៅបង្កើតបន្ទុក បាទ ថាតាមរយៈការពួនស្មៅនីមួយៗឬក៏ពួនស៊ីពីខាងក្រោយ បាទ អញ្ចឹងការលេងរបស់យើង hero ដែលយើងត្រូវដើរប្រសែពេញផ្លូវហ្នឹងប្រហែលជាយើងដើរទៅបាន យ៉ា ព្រោះដោយសារតែគេក្រោមបែបយើងល្អពេក។ បាទ បាទបើសិនជាថ្ងៃនេះគេដាក់អឺអឺ his hand ដើម្បីមកលេងក្នុងរូបភាពបែបនេះខ្ញុំជឿថារោគាត់បើសិនជាយើងមិនមែនឈួរ យ៉ា គាត់នៅសល់ chip ហើយនឹង Helker ដែរ។ យ៉ា បាទអញ្ចឹងក្នុងថ្ងៃនេះគាត់ជឿជាក់ថាគាត់នឹងវាយរ៉ាតាមរយៈការ solo kill បែប pick off។ យ៉ា ចាំមើលកីឡាករច័ន្ទមករារូបនេះនឹងមានរូបភាពនេះកើតឡើងដែរអត់ឬក៏ច័ន្ទមករាគាត់ជា player ដែលចាស់ភាសាមួយនៅក្នុងវិទ្យាសាស្ត្រ Mobile Legends។ បាទ ខ្ញុំជឿថាការចាប់ទៅលើគាត់មិនងាយនោះទេ យ៉ា បាទ បាទចាំអត់មើលទាំងអស់គ្នាជាមួយនឹង Lord នឹងមានការ spawn ក្នុងរយៈពេល6 អូយ នាទី អូយ បន្ថែមទៀត អូយអូយបេងដាច់ទៅលើមេកុង បាទមិនកុំថយខ្លាំងមែនដោយសារតែបាញ់បាញ់នេះយើងមើលជាមួយនឹងអាម៉ាក៏ដូចជាអឺអើតគាត់បាយឈឺ។ បាទមេកុងសម្រាប់ចិត្តដល់ record ទៅផ្ទះទេជាការសម្រាប់ចិត្តមួយដ៏ធំព្រោះដោយសារគាត់ដឹងថា record ទៅផ្ទះអត់ទាន់តែក៏មានការបើកឆ្មេទី5បោកវាយយកជាមួយនឹងមានរបស់ដល់បានមកជើងទាត់មានដៃរន្ទ្រីទេអត់មានដៃរន្ទ្រីទេលោតដល់បានទេណាមានបានទៅគេទេតែមានការលោតបោកវាយដែរជាមួយនឹងអ្នកក្រោយមួយមួយមកវិញសិនមកទុកលោតសិនបាទ។ បាទជើងប្របាក់រីត្រីបត់តិចហើយព្រោះដោយសារតែមានជាមួយនឹង his hand គាត់លុកទៅលើអឺចាក់តាវ៉ាន់យើងខ្លាំងមែនដែរអញ្ចឹងការរីត្រីរបស់យើងអឺចាក់ក៏គេលេង level យើង2 level ផងបាច់បាច់នេះបាទឥឡូវយើងទៅបាន level 14ទេប៉ុន្តែឡប់នេះក៏ងាយស្រួលក្នុងការ clear ដូចគ្នាអញ្ចឹងសង្ឃឹមថាក្រុមអង្គររៀនរបស់យើងនឹង clear ជាមួយនឹង Lord នឹងបានអាចនឹងឈ្នះទី5មកវិញផងដែរបាទមានឥឡូវគេចេញអូអូលធីបាទសម្រាប់ cloud របស់គេបាទអើតោះមានជាមួយនឹង Wheel of Nature មកវិញទីគ្នាបាទសម្រាប់អឺកែប្រពៃរបស់យើងអាចចេញមកល្បិចកាន់ហើយទីចុងក្រោយ បាទបាញ់ឡាសេយ៉ាយកម្ដងតែអត់តែពាក់កណ្ដាលតែម្ដង បាទ បាទមានកំពុងតែគ្របលុយលេខ 4K ម្ល៉េះនេះអាចប្រាប់ 6K តែមិនសូវជាបញ្ហាព្រោះ item ពេញពេញដូចគ្នា យ៉ា បាទយ៉ាងណាក៏ឲ្យដាក់ជាមួយនឹងហ្វមធំអូយមកជះពាក់កណ្ដាលទៅលើផាវិញបាទមួយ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  purify យើងមាននោះទេខណៈពេលមានការចាប់ទៅលើ Nashan ក៏វាយ Nashan អត់ដាច់នេះគ្នា បាទ បាទ ប្រា លើអាចមានការចង់វាយទៅលើដាវ៉ាន់នេះគ្នាមានការចង់តប flick ដែរទេតបមិនបានទេមេសែបឡនក៏បានមកដល់រ៉ាហ្វាល់បន្តពីនេះគ្នាវាយឡនបន្ដៃពីរដៃទុកប៉មលើក៏ឲ្យដៃខណៈពេលមានការវាយឡនបណ្ដាបណ្ដា scan និងទុកពីនេះទាំង3ផ្លូវជាប់យករមកជើងទាត់ប៉ើងពងដៃក៏មិនដាច់អត់បញ្ហានេះគ្នា spell flick ក៏មាន RT ក៏មាន stand ក៏មានឈាមសក៏មានវាយយកមកវាយចាត់ទុកការហាត់ប្រាំងទៅកខ្លាញ់ក្បាលពោះហ្នឹងណា បាទមិនបញ្ហាទេ Lord យើង clear បានដូចគ្នាផងដែរវគ្គនេះយើងពិបាកក្នុងការឈោប្រោ skill ខ្លាំងមែនដោយសារតែ Razid ក៏ដូចជា his hand គាត់ក៏ឡុងខ្លាំងពេកបាទទី1ចាន់មករាគាត់អត់សូវហ៊ានបញ្ចេញដើម្បីបានច្រើនទេបាទព្រោះដោយសារតែបើសិនជាអត់មាន flicker ក៏ពិបាកក្នុងការឈោប្រាស់ ulti ខ្លាំងមែនបាទបវាយបានណាបាទស្ងស្ងាត់ Hello តែគេមានចំណុចពីរសាជាម្ដាយមានការខំជាប់នេះឯងមួយនេះគ្នាในការបាងអាទីតាំងសាជានៅពាក់កណ្ដាលឡោះបោកវាយមានការលងនៅក្រៅបណ្ដាយជាមួយមេក្រាមេក្រានៅក្រោយមានជាមួយស្មាភ្លេងទៅកម្មបន្តដាក់ស្គីជួយជាមួយជាមួយការកាប់តាវាយទៅមកចាំពីទៀតដាក់បណ្ដាការក្នុងបណ្ដាយពីរហើយតាមមានការតដៃបោះជាមួយស្តាន់មួយនេះក្នុងបណ្ដាផាមានបន្តមានបណ្ដាផាបន្តទៀតធ្វើការដកថយវាយដាច់ជីវិតពីរបស់អ៊ីសែមួយ បាទល្អចំណេញច្រើនមែនតើទៅលើ his hand ដែលយើងយកបាន immortal ពីខាងអឺម៉ាឡេព្រោះដោយសារបើមិនបើយើងប្រៀបធៀបជាមួយនឹងរបស់យើងអស់ដូចគ្នា បាទ បាទដោយសារតែយើង ultimate ទៅលើ his hand អស់មកហើយបាទពីខាងច័ន្ទអក្សរាបាទចឹងតែរំពឹងទៅលើកែប្រវិញឥឡូវគាត់មានជាមួយនឹងម៉ាល់បៃកាន់ក្នុងការវាយដក defend ដូចគ្នាបើសិនជា front line ចូលមកប្រហែលអាចនឹងបហោសម្រាប់ម៉ាឡេស៊ី អឺសម្រាប់យើងថាមានអស់ purify មួយ យ៉ា ប៉ុន្តែមករានៅសល់ flick យ៉ាងណារ៉ាស៊ីក៏អស់ជាប់កនេះគ្នា យ៉ា បាទនេះណាអស់ flick នេះខ្ញុំណាបាទគិតទៅ spell តួអង្គសំខាន់របស់យើងអស់ដល់តែ2នាក់ បាទ បាទមួយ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  បាទ តែនេះ purify ហ្នឹងអត់ជួយទេបាទវាប្រសពប៉ុណ្ណឹងជាមួយនឹង spell ជាប់ករបស់រ៉ាស៊ីណា អើ បាទ បាទមួយនឹងឆតទី squadron ក៏បានចូលទៅលើទីឧត្តមដូចគ្នាបាទសម្រាប់ ឡតមើលឡត តម្លៃទៀតមកវិញ មើលឡតគេប៉ះឡតហើយគេប៉ះឡតហើយឡតសាឈាមមក100មើលឈាមឡតមិនឃើញទេអ្នកគ្នាអើយអើយឡត30រយកាប់វាយដល់ទៅចាំពេលកាប់បោដល់មកនេះទៅលោចូលកាប់ដល់ពីរ My God ចាប់ស្តាំកាប់យកទៅអាម៉ាមុនគេអាម៉ារសាជាម្ដាយដែរត្រីណាសាគេយកឡតតែយើងព្យាមកចាប់ជាមួយទី3 មកហើយ ផាវិនរត់ទៅម្ដងនេះគ្នាចាប់កងចូលនៅតែអត់មានកងតែមានការបវាយជាមួយនឹងណាសានចាំទៅទីណាអូនដៃវាយបងមកចាំការទៀតនេះពូតាវាមិនមានការធួនមានការតាមចាប់ឆ្កឹះដាក់ ដាច់ ជាមួយនឹងណាសានចាប់បន្តទៀតទៅរ៉ាស៊ីរ៉ាស៊ីរ៉ាស៊ីអូចាប់រ៉ាស៊ីមិនជាប់ទេការទប់ឡមិនសិនមក បាទ អឺ មិនកុំយើងដែរបាទអាទីជួ ដាច់វិញ អាម៉ារត់រួចម្ដងមិនកើត ចកមួយចកមួយ មានការកក់មួយនេះគ្នាមិនជឿតគ្មានអ្វីទេប៉ុន្តែមានការកាប់មួយកាប់ពីរអត់បញ្ហាចូល ទៅទាំងអស់ទៅទាំងអស់ទៅទាំងអស់ ជាមួយនឹងការវាយទៅលើបាត់មានបារ៉ាស៊ីពីអ្នក បឹប ផ្នែកចាប់កដល់បានទៅពីក្រោយនេះគ្នាតែ តែមើលមែនមួយមួយជូនទីដល់មកទៀតវិញផង OK។ បាទចំណេញខ្លាំងមែនម៉ាឡេស៊ីបើមិនការសម្រេចចិត្តរបស់គាត់គឺខុសខ្លាំងមែនពី His Hand ដែលសិតឲ្យដែលយើងបានមើលជាមួយនឹងការចុច Peter Ground Counter ការករបស់ His Hand បើមិនពីច័ន្ទមករាធ្វើបានល្អដែលអាចបំបីជាមួយនឹង Immortality របស់ Razi បានមួយគឺចំណេញមួយទៀតបាត់ហើយប៉ុន្តែយើងសោកស្ដាយដែរជាមួយនឹងការអាចយក Lord បានដោយសារតែបាយមិញនេះការដាក់ Golden Hour ចេញពីពីដំមិនទាន់ពេលវេលាធ្វើឲ្យការចាក់ retri ចេញពីណាសាគាត់ retri បាន Lord ទី2នេះបាទបាទ Lord 3បាទឥឡូវជាមួយនឹង Lord យើង clear បានតែសល់ជាមួយនឹង Super Minion ច្រើនខ្លាំងមែនមើលជាមួយនឹង replay បាយបាញ់ការបោកវាយដាច់ទៅលើមេគុកមក ulti ពីចាក់មករាបោះជាមួយនឹងការយកបានទៅលើ Alma នេះវាកន្លែងនេះហើយដែលចុចជាមួយនឹង Peter Grand Counter ទៅលើ Reset បានពីចាក់មករាផងដែរ។ បាទគួរចាំណា Lord Devil គឺការលឿនណាដល់ពេលដែលយើងទុំ Lord Devil ហើយយើងត្រូវតាំងស្មារតីនៅក្នុងការការពារសមាជិកក្រុមកុំឲ្យមានអ្នកដាច់ព្រោះបើដាច់ Lord Devil នេះមើល Lord Devil គាត់ខ្ញុំនិយាយតចាប់ហ្នឹងសរសៃប្រាប់បើមានអ្នកដាច់យើងនឹងការត Lord Devil ហើយណាពេលតែមួយបើយើងចាប់មែនគេបានហើយស៊ីគេបានមួយក៏យើងចំណាយដូចគ្នា។ Yes។ បាទមួយមួយមួយជាមួយនឹងការលេង Lord Devil មិនតម្រូវឲ្យយើងទប់ goal Super Minion ដោយប្រហែលនោះទេការដាច់នៅពេលនេះនឹងមានសមាជិកតិចនៅពេលវាយ Lord បន្ទាប់។ បាទកន្លែងមើលការពង្រៀនបាយបាញ់លក់ស្បែកជើងបាត់ហើយបងដាក់ជាមួយនឹង Roscoe អាយ៉ា។ អាយ៉ាយ៉ាយ៉ាមានការបោកវាយចាក់កន្លែងទៅចាក់កន្លែងនេះទៀត តែនេះរាស៊ីគេមានអត់មែនគូដល់ ចាក់កន្លែង ជាងកន្លែង ជើងបាត់ទៅលើអូណៅណៅណៅបាទតិចទៀតចាក់កន្លែងយើងអាចនឹងលក់ទៅជើងបានបាទតានេះអាចលក់ទៅជើងបាន។ XP គេតា បាទតែជាមួយនឹង Lord សរិយៈពេល10វិនាទីទៀតបាទក្រុមកម្ពុជាកំពុងតែធ្វើការចង់វាយទៅលើទីសែមុនឬក៏យ៉ាងណា ប្លានវិញពីចាំមករា តាមសកាល Lord កាត់ 3 2 1 វាពេលអស់ជាមសភ្លាមភ្លាមយើងមាន bonus movement speed 140តែតែ1វិនាទី បាទ យើងរត់រហូតដល់តាមយើងលេងតហ្នឹង បឹប បាទមួយមួយការបាក់អាទីមកវាយលើអាម៉ានេះប៉ុណ្ណាវាយអាម៉ាមុនគេទៅការខំតាវិញវិញដល់ហើយពេលគ្នាចាក់អាម៉ាតាទី3វាយមក1ទៅ3ចូលមកជាមួយនឹងការវាយ1ទៅ3ដល់ដល់មានការចាប់សានេះប៉ុណ្ណាប៉ុន្តែខលឲ្យមកជីសល់តាមវិញមើលអូជាមួយនឹងឡតមួយសានេះគ្នាខែមកមាន Purify មានជាមួយនឹង Rafale។ បាញ់មិញណាបើសិនជាដាច់អឺតោះណាយើងអាចនឹង fast load យកតែម្ដង។ អូដល់បានអាទីណាគួរតែ reset ឡតសិនអីដល់បានមានអាទីណា មួយមួយ បាទបានជាពាក់កណ្ដាលមានអាទីនោះទេមានការផុសចង់វាយជាមួយឡតមានការផ្ដល់ណាមេក្រាមានការផ្ដាច់បាទជាមួយនឹង goal ប ទៅទៅមួយទៀតអូ Flicker។ រ៉ាស៊ីចាំតារ៉ាស៊ីចាំតារ៉ាស៊ីចាំតារ៉ាស៊ីតាមគេចាំចាំមេក្រាមានការតាមវាយទៅវិញមក His have ចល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 មួយមួយ បាទ ចលសិនមកចលសិនមកឈៀលឈៀលកាឈៀលឈៀលចលឈៀលឈៀលឈៀលកាឈៀល បាទមកយក Lord បាទ Lord មែនទេបាទនៅក្រុមកម្ពុជាឬក៏យ៉ាងណា Lord វាយសល់ឈាម35000តែម្ដងអត់មានអ្នកបើកមែនទេប៉ុន្តែយើងមើលជាមួយនឹង mini map ពីណាសែយកផផរបស់យើងតែម្ដង Lord មែនទេបានទៅលើក្រុមអង្គរវរីបាទ Lord មែ សើ នទេ ទៅដល់ស្នាមឆ្វេងនិងស្នាមស្ដាំមែនតើតែធ្វើឲ្យចាំអ្នកកណ្ដាលបានឆោនោះនេះមិនដោយមិនអស់ spell ភ្លេច។ ត្រឹមត្រូវបាទកន្លែងនេះហើយដែលជាមួយយើងមើលជាមួយនឹងមេកុងមួយវាយតែពីរយកទៅដល់ពីអម៉ាគឺគាត់អស់ flicker ទេបើសិនជាអត់មាន flicker ខំសល់លើមេកុងមេកុងនឹងច្រាស់នៅកន្លែងនឹងយកតែម្ដង។ បាទ។ បាទរ៉ាស៊ីក៏ធ្វើឲ្យចាញ់នេះគ្នាព្រោះដោយសារតែយើងដឹងហើយជាមួយនឹង Benedetta គឺជាប្រភេទ hero ដែលមានតម្លៃចោះអត់មាន defense អីច្រើនទេបាទវា defense ក៏អត់តាន់ដែរ។ បាទហើយចាំអ្នកកណ្ដាលដូចជាមាន Frozen ដែរតា យ៉ា បាទអត់ខ្វល់ចូលបាច់ដើមការ100ក៏មានជាមួយ spell ភ្លេចនិង Frozen នេះគ្នាសននៅពីខាងក្រោយជាមួយនឹងមែរបស់ជុំមើលអ៊ីសែមផងស្វែងរកអ៊ីសែមផងអ៊ីសែមអើយទេគេអ៊ីសែមទីដាមអើយទីដាមនោះអ៊ីសែមទៅក្រោយនោះឆៃស្មៃនឹងតិចអី អាចឃើញអាច ឆៃ ឃើញ ស្មៃនឹងតិចទីដាមទីដាមឆៃស្មៃនឹងតិចអីឆៃស្មៃនឹងតិចមក យកធី3មីឡែន OK បាទព័ត៌មានរបស់ជុំយើងនៅនេះទៀតតែគេនឹង play ការហត់ដាំជាមួយនឹងព័ត៌មានរបស់ជុំនៅទៅ កក បែរដល់ទេជាមួយការចេញកលនេះមានការចេញជាមួយនឹងមកជីសដើរចេញពីការលែងឡើងបោកគ្លៀជាមួយនឹងមីនេះជាមួយនឹងបានជាមួយនឹងឡាសាគ្លៀជាមួយនឹងមីនេះទៅហេសែបានទៅឆោចាំកាយជាមួយនឹងមីយឺសតេះមួយនឹងរត់គួ យ៉ា ហេសែចាញ់មួយគណៈពេលមានការគ្លៀមានពីរមីនេះបន្តបន្តទៀតនេះដែរអត់តែទៅគេគ្លៀអស់ខំទៅ អស់ហមអស់ហ អូ ម ខំអូខំអូខំបាយបាយបាយប្រសិនបាយប្រសិនលេងមួយមួយជាមួយនឹងការលែងឡើងបាយទៅរ៉ាស៊ីមីនេះកំដៅជីច្រើននេះដែរតែមើលជាមួយនឹងសានពីក្រោយនេះគ្នាលែងឡើងបាយជាមួយនឹងចូលចាក់កំសាបាយយ៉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 ា Yes. ចេញគ្នា អែមមួយ អង្គរវរីបាទបាយមិនយើងមើល mini map របស់ហ៊ីសែនគាត់ចង់កាក់ជាមួយនឹង minion នៅផ្លូវ mid lane ក៏ប៉ុន្តែ minion នៅផ្លូវខាងក្រៅដែលដាច់ជាមួយនឹងធាន3ធ្វើឱកាសជាមួយនឹងក្រុមកម្ពុជារបស់យើងអាច OK ចឹងចាំមើលហ្គេមទី2 OK ណា OK។